But why the three just get us there? Wow, we that's another there's another fruit tree over there. ហើយប្រិមត្តទាំងអស់គ្នាថ្ងៃនេះយើងបានធ្វើដំណើរមកដល់ក្នុងព្រៃនៅលើភ្នំបូកគោហើយនៅខាងក្រោមនេះដែរយើងមានផ្លែឈើព្រៃដែលមានទូទាំងដូចគ្នាទៅនឹងផ្លែភៀវក៏ប៉ុន្តែវាខុសត្រង់តែសម្បកវាគឺពណ៌ស្អាតទេមកដូចដាក់អង្គគេបានធ្វើក្នុងវីដេអូនេះស្រាប់គឺពណ៌ឈុកឬក៏ពណ៌ក្រហមឬក៏ពណ៌ទឹកក្រូចដូចជាគឺជាមួយនេះអញ្ចឹងគឺខេពណ៌វាមានថាវាកាន់តែឡើងពណ៌ទៅមានថាហ្វមស្អាតមែនតើអញ្ចឹងអាប្រភេទមួយទៀតហ្នឹងខ្ញុំអត់ច្បាស់ដែរប្រហែលជាដូចគ្នាអញ្ចឹងប៉ុន្តែវាអាចឡើងរកពណ៌ស្វាយនឹងធំយើងអញ្ចឹងផ្លែឈើហ្នឹងគឺវាមានរសជាតិជូរវាមានជាតិផ្អែមខ្លាំងជូរវ៉ាវហ្នឹងអឺជូរអែម Kiếm